នេះជាទេសភាពនៅខេត្តបរសេនុហ្នឹងហើយពេលព្រឹកម៉ោង8កន្លះមកញ៉ាំដឹកញើទៅពលានឥឡូវហ្នឹងមកវិញជិះតាមមាត់សមុទ្រហើយឃើញទេសភាពស្អាតហ្នឹងហើយក៏ថតឲ្យបងប្អូនទស្សនាហ្នឹងហើយអញ្ចឹងបងប្អូនទាំងអស់គ្នាសូមអញ្ជើញទស្សនាវីដេអូខ្លីៗមួយនេះដែលខ្ញុំបាននឹងកំពុងថតផ្ដិតយករូបភាពតាមផ្លូវពីពលានយន្តហោះកងកេងពលានយន្តហោះរៀមមកតាមផ្លូវមាត់សមុទ្រឆ្នេររៀមឆ្ពោះទៅកាន់កំពង់មូលព្រះថោងតោងស្បៃនឹងនេះដែលជាទីកន្លែងមនោរម្យល្អមួយទីកន្លែងដែលគួរចង់មកទស្សនាមួយបងប្អូនណានៅតាមបណ្ដាខេត្តឬក៏នៅទីណាអីដែលអត់ទាន់បានមកលេងកំពង់សោមហ្នឹងហើយបងប្អូនអញ្ជើញលេងមកនេះកន្លែងតំបន់នេះកន្លែងគេនៅរៀមកន្លែងផែទូកនៅរៀមគេលក់គ្រឿងសមុទ្រស្រស់ហ្នឹងហើយបងប្អូនប្រជានេសាទគាត់ទៅនេសាទហើយគាត់យកមកគាត់លក់ហ្នឹងបងប្អូនយើងទេសចរទាំងជាតិអន្តរជាតិដែលចង់ញ៉ាំគ្រឿងសមុទ្រស្រស់ហើយអញ្ជើញមកទិញកន្លែងនេះបានហ្នឹងហើយនេះគេមានផែទេសចរមិនមែនផែទេសចរផែទូកបងប្អូនប្រជានេសាទនេះកន្លែងនេះកន្លែងគេលក់ក្តាមលក់អីគាត់ទៅនេសាទនៅសមុទ្រហើយគាត់មានផែទូកមើលកន្លែងហ្នឹងសហគមន៍នៅហ្នឹងគេមានគ្រឿងសមុទ្រស្រស់ហ្នឹងហើយកន្លែងនោះមើលទៅឃើញគេកំពុងតែធ្វើតារាងវាយ golf តារាងវាយអាហ្នឹងគេហៅគោងគោលខ្មែរយើងហៅគោងគោលណាអានេះនៅកន្លែងគេហៅអីគេ Bay of Life គេ Bay of Life អញ្ចឹងមានច្រើនណាស់នៅនឹងកន្លែងលេងកន្លែងកំសាន្តកន្លែងទស្សនាបើកឡានបណ្ណាំងអីបងប្អូនចង់ទស្សនាអីទនេអញ្ជើញមកលេងមកហ្នឹងហើយឥឡូវទីទៀតទៅដល់កន្លែងបងមូលព្រះថោងតោងស្បៃហើយចាំមើលទៅដល់ហ្នឹងទេសភាពបើកថ្ងៃពេលហ្នឹងវាស្អាតមើលទៅទេសភាពស្អាតមែនតើហើយដែលខ្ញុំថតបាននេះដោយសារខ្ញុំអត់សូវមានឡានមានម៉ូតូទេស្មានហ្នឹងដល់អញ្ចឹងទៅខ្ញុំអាចថតបានវាអត់ប៉ះពាល់ដល់គេទេបើសិនជាមានគេមកច្រើនក៏ខ្ញុំអត់ហ៊ានថតដែរហ្នឹងហើយទេសភាពអូយស្អាតមែនតើហ្មងច្បាស់ចាស់គួយតែទូរស័ព្ទវាអត់សូវច្បាស់តែទេសភាពល្អមែនតើហ្មងបើនៅក្រៅទៀតនឹងយ៉ាងម៉េចយ៉ាងណាទេស្អាតនេះដល់កន្លែងធ្វើស្តុបហ្នឹងយើងបត់ឆ្វេងទៅចូលទៅកន្លែង Bay of Life ហ្នឹងកន្លែងទីក្រុងកំសាន្តស្អីក៏មានដែរនៅកន្លែងហ្នឹងឥឡូវហ្នឹងគេកំពុងតែសាងសង់កន្លែងទីលានវាយកូនគោលមួយទៀតនៅកំពង់សោមយើងកន្លែងទីលានវាយកូនគោលមាននៅកន្លែងផ្លូវទៅអូត្រេសមានមួយហើយឥឡូវនេះគេបង្កើតមួយទៀតចាំមើលខ្ញុំថតដល់កន្លែងបឋមតោងស្បៃស្អាតណាបឋមតោងស្បៃពេលស្មាននឹងយ៉ាងស្អាតមែនតើហើយបាទនេះវិញកន្លែងនេះយើងអាចមកថតរូបមកថតได้បាននេះកន្លែងកាយឡៃលក់បឹងផ្ទះល្វែងគេនេះต้องមានអ្នកទិញនឹងមានអីកម្រងនេះនៅនេះកម្រងនេះឃើញធ្វើហើយយូរហើយតែអត់ទាន់មានឃើញធ្វើផ្ទះមួយទេហ្នឹងហើយអ្នកណាចង់មកថតរូបលេងអីអញ្ជើញមកថតរូបមកនឹងប្លែកល្អដល់បឋមតោងស្បៃហើយចេញពីបឋមតោងស្បៃខ្ញុំដល់ហើយបឋមតោងស្បៃហ្នឹងខ្ញុំជិះមកជុំដើម្បីឲ្យបងប្អូនបានមើលទេសភាពជុំវិញបឋមហ្នឹងហើយជិះមកជុំហើយខ្ញុំឡើងទៅលើទៅតាមកន្លែងនោះកន្លែងមើលទៅឃើញសកន្លែងហ្នឹងគេដាក់កន្លែងនោះខ្មែរធ្វើបានអញ្ចឹងយើងទៅតាមផ្លូវហ្នឹងទៅបានយើងទៅក្រុងទៅតាមឆ្នេរអូត្រេសទៅមកជួរឆ្នេរអូត្រេសទៀត អ
năng ở giờ nó video đi thọ trên bị khai và xe nút nó tam một này riêng mà đông đồng bon và thong tông số máy nơi ngày thì đập pi khai tụ la cho năm pi pon phải pram chẳng khai này cứ chỉ khai đã lỏ thì việc lỏ thì ở miền bong ôn dương cái bông tài chụp tinh khử sầm đó nữa này khử sầm sọc mình thay mà đấy bong ôn mà có lỗ 50 10 mươi đấy là mình thay một nhăm nè ăn lưới nhăm mà chỉ cả một pon mà chỉ cả pi pon nó một nè còn miền đôi chả còn tinh mà có lỗ 4 10 10 này nhăm từ 8 thì cái nhóm ấy nơi sầm một mà sạt tập vật là gây toàn ban nhắm cường sầm một ấy ở trong anh muộn đó cái xã ấy dương chết ta thua chứ á họ Tây Nhật Bản nơi sầm một đấy tại rồi Tây Nhật Bản chứ cái xã thay page mà có lỗ bol bị mưa này chứ ta buộc mưa thèm mưa chứ ta nên mà đó lấy bóng 4 Bẹt thong tông sờ bay đường nhiệt Bẹt thong tông sờ bay đường nhiệt ngay đến ngày Tết mà đi từ tầm mau vùng bảy sang sơ vùng một nền ti về bách cả hai chị ở sơ miên thì cho một lên trở nên mà tay miên mà chỉ luôn còn sơ mình về tháng ngày là siêu pin đôi lại cái thong trong máy đang muốn pin đang muốn nhiều buồn để sự việc bạc ngày về bách nhưng khả năng đi lâu viên lang từ lửa chân lang từ lửa một chút lang ta còn lại nhờ máy thưa bàn máy thưa bàn mấy nó còn lại nó cả muốn núng bấy lỡ nung cho pi bạch thưa lỡ hưởng ấy máy thương mán khai chia đồng bọn tết cho môi yang khai này bom ôn nam miền stress nó không luôn của bạn chất rộp rất năm ấy cũng toàn ao phở năm ấy mà lên một tập bên ngày tới xoang cha hay lên của bạn chất ấy nè là trong sầm lọc luôn ấy tôi chất vẽ lưới kêu gọi liên là ấy mà lên một tập bên ngày từ nãy ta thu chất thu vào rộng bao mình chân thế mà đo một chỗ không tóc một thèm anh bay buôn đập màu đó lạc luôn đôi nhạc luôn đời anh miền rừng ấy cả làng nhưng xuôi luôn rồi bài chất thu vào rộng cho sầm một đó để ban được những năm tập cho bom ôn bom chưa sạc thua đi không giấy mong quy lên một sưu biểu cho sầm một tầm mà máu cái thu vào rộng lương ấy của bạn chất ấy xem ấy lên của bạn thằng ngon vì bọn mình chân cái nè này một bạn chất kháng mà đó là lại một đấy từ lại trôi tới poi một đó ấy strike mà tầm hăng đã tới tây một đó strike off bị chất tới lên ấy lên cao tốc này lên sao mong nó không chất đây men ta tây một cho một rụp hiện một cứ như tháng 5 tập rồi nè đây khôi chất đó còn chưa thơ tam cái nhau còn thì ban Paul nè bóng 4 không ai thua ban này nó bóng 4 chứ hai chứ mình màu bị tam khai tao mới còn màu bị tam khai ok trong dương từ chân này ô trai để xa đây tùm đế đấy bóng 4 ọt là 4 hay lâu riêng tùm đế là trong tốt xem thọt bóng 4 mưa trong còn phải cài can ấy để xa bạc lan dương canh camera thọt để chân tới vì phù hậu á cái tay phù hậu ở đấy tới dương bị giặt này trong đó là lại nhà đồng bọn nuôi chở em dương bịch năm mà 4 mưa tới khinh có hả đủ khinh có muối năng đo một đấy đó là lại nhà trong trên này ô tô đây cái lại spin cái lại đang cao long trên năm hoặc lại cô miếng này lại long trên năm sẽ co lại nó mình lưu quanh năng sẽ tập nhiều tê cho tăng chiết tăng on đã chiết tăng cơ tăng mấy ấy bình đây cho mà tiết ta đo rồi
chờ tôm là chẳng tới prai po lên thì áp nữa tới vậtច្បាស់មុនហ្នឹងមេឃបើកថ្ងៃចាំងពលឺថ្ងៃមកឡើងស្រស់ប្រងអ្នកធ្វើការនៅតែធ្វើការទៅអ្នកដឹកដីទៅអ្នកដើរលេងទៅអ្នកដឹកភ្ញៀវទៅពេលអត់ភ្ញៀវថតលេងអញ្ចឹងទៅបងប្អូនខាងសំណង់វិញគាត់ធ្វើសំណង់ទៅធ្វើអាគារប៉ុណ្ណាណីទៅបងប្អូនមើលឃើញហ្នឹងគាត់កំពុងរៀបឡើងគ្រឹះមកកបែងទៀតនេះបងប្អូនឥឡូវហ្នឹងទីទៀតខ្ញុំទៅដល់ឡើងស្ពានអូត្រេសហ្នឹងឆ្នេរអូត្រេសហើយកន្លែងផ្លូវនេះផ្លូវទៅដើមឈើចាំស្នេហ៍នេះខ្លងស្ពានហើយទេសភាពលើស្ពានបាទនេះចុងអូត្រេសបងប្អូនណាចង់ទៅស្ទូចត្រីអីបងប្អូនមកកន្លែងហ្នឹងមកកន្លែងហ្នឹងគេមានជួលទូកស្ទូចត្រីមកដល់កន្លែងហ្នឹងសួរគេទៅកន្លែងហ្នឹងពាក្យច្រើនខ្ញុំអាសាដឹកកមិនអីមកកន្លែងហ្នឹងគាត់ទៅស្ទូចត្រីគាត់ជួលទូកដឹកមកហ្នឹងហើយព្រោះកន្លែងហ្នឹងកន្លែងតំបន់ដែលគេដាក់ទូកជួលថ្ងៃនេះអាទិត្យភ្ញៀវច្រើនដែរគួរសមពេលព្រឹកមានអ្នកមួយចំនួនគាត់អត់ទាន់ចេញពីសណ្ឋាគារមកហើយណាអ្នកមួយចំនួនកំពុងតែនៅតាមផ្លូវពីពេញមកកំពង់សោមថ្ងៃហ្នឹងគេសម្រុកមកលេងតាំងពីម្សិលមិញមកហើយដល់ពេលល្ងាចឡើងហើយសៀលអីបានអ្នកបងប្អូននៅពេញអីគាត់អាចទៅវិញអញ្ចឹងទៅព្រោះផ្លូវស្រួលឥឡូវហ្នឹងអត់បាក់ទេហើយតាមវីដេអូនេះសូមជូនពរបងប្អូនមកលេងកំពង់សោមមកលេងកំពង់សោមបើកឡានមកពីពេញតាមខេត្តអីសូមមកបងប្អូនជួបតែសេចក្តីសុខសុវត្ថិភាពគ្រប់ពេលវេលាការពារប្រសើរជាងព្យាបាលបើកបរដោយយកចិត្តទុកដាក់ខ្ពស់កុំប្រហែសបត់បានទេណាពាក្យថាប្រហែសនេះអត់បានទេឡានម៉ូតូលឿនណាប្រហែសបានទេតែប្រហែសគឺប្រហោងហ្មងតិចទីអានេះយកមកដល់ចុងអូត្រេសអូមានអីល្អតិចទៅជុំមកបងប្អូនណាតិចទៅជុំមកហើយតាមផ្លូវអូត្រេសនេះណានេះអាផ្លូវដែលគេដាក់ផ្លាកក្រហមនេះហាមចូលឡានម៉ូតូអីគេឲ្យបើកទៅទេនេះបងប្អូនមើលឲ្យណាពួកបងប្អូនមកចំនួនគេដាក់ទៅបើកឯងចូលទៅផ្លូវហ្នឹងគេឲ្យតែមកទេតែបងប្អូនបើកឯងទៅពេញហ្នឹងអត់ល្អណាបងប្អូនណាយើងជាអ្នកបើកបរម្នាក់យើងត្រូវគោរពច្បាប់ត្រូវតែគោរពច្បាប់អាហ្នឹងគេហៅថាភាពថ្លៃថ្នូរសុជីវធម៌របស់អ្នកបើកបរមិនមែនឃើញសញ្ញាដាក់ពណ៌ក្រហមអញ្ចឹងនៅតែបើកចូលនេះរៀនតាមខ្ញុំឃើញទេគេឲ្យមកផ្លូវនេះផ្លូវស្របទិសអានោះផ្លូវនោះសម្រាប់តែអ្នកមកពីឆ្នេរអូជាទៀលមកទេទៅអត់បានទេអានេះមកដល់ទីក្រុង China Town បងប្អូនអ្នក China Town អ្នកណាដែលគាត់អត់ទាន់បានដឹងអត់ទាន់បានស្គាល់ China Town អ្នកបងប្អូន China Town អាគារនេះដូចទូកប៉ាល់អាគារនេះបងប្អូនមើលអាគារនេះទូកប៉ាល់ហ្នឹងណាអត់ទាន់ធ្វើហើយទេអាហ្នឹងប្រហែលជាកាស៊ីណូឬក៏សណ្ឋាគារអីផ្សេងទៀតអី resort អីផ្សេងទៀតអីមិនដឹងនេះទីក្រុង China Town ណាកន្លែងហ្នឹងធំកន្លែងហ្នឹងតែខ្ញុំអត់ចូលព្រោះជិះតាមផ្លូវហ្នឹងទៅរហូតព្រោះគោលដៅត្រូវទៅក្រុងទៅកណ្ដាលក្រុងវិញអូទេសភាពបើកថ្ងៃពេលព្រឹកល្អនោះល្អលោកឲ្យលោកល្អមែនតើហ្មងអានេះខ្ញុំថតកាមេរ៉ាទូរស័ព្ទ Samsung Galaxy Note 8បងប្អូនទូរស័ព្ទ Samsung Galaxy Note 8កាមេរ៉ាវាមានអីក្រនមកដែរមើលទៅច្បាស់ចាស់តែវាមិនច្បាស់ដល់ iPhone 17 Pro Max ទេនេះអាគារនេះឡើងតែអត់ទាន់បានបើកទេណានេះឡើងអស់ហើយតែអត់ទាន់បានបើកដំណើរការទេ
ក្នុងហ្នឹងមានអាគារជីងសួយមានសន្តាគារមានកាស៊ីណូស៊ីងធីនឌីពេញទឹកពេញដីនៅហ្នឹងមានខៃព2ខៃពអ៊ីខៃពអឺអីពេញទឹកពេញដីស៊ីងធីនឌីមានកាស៊ីណូជីងសួយអីពេញទឹកពេញដីអាគារកញ្ចក់អាគារពណ៌ខៀវអីនៅក្នុងនេះទាំងអស់នេះគេហៅអាគារកញ្ចក់នេះគេហៅអាគារកញ្ចក់មើលបងប្អូនកញ្ចក់សុទ្ធតែកញ្ចក់មកខាងក្រៅហើយកន្លែងនេះកាស៊ីណូស៊ីនធីនឌីឡើយនេះនោះហើយកន្លែងនោះអាគារជីងសួយកន្លែងកាស៊ីណូដែរហើយកន្លែងនេះកន្លែងសន្តាគារអត់ខ្ញុំមិនដែលស្គាល់ទេកន្លែងនេះកន្លែងសន្តាគារគេនេះហើយនៅខាងនោះកន្លែងកតុំរុយចុះនៅកន្លែងលើដបូលឡៃផែក្នុងទឹកនោះកតុំរុយចុះកន្លែងហ្នឹងអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនហ្នឹងហើយបាយបាយជូនពរបងប្អូនមានសុខភាពល្អហ្នឹងហើយសំណាងល្អគ្រប់គ្នា